លាងឲ្យវាស្អាតបាញ់ឲ្យវារីកហើយយកអាច្រាស់យើងអាទិញអាច្រាស់នោះមួយនោះគឺសំងអុយដោះវាបាទអុយដោះវាធ្វើការធ្វើមកព្រឹកការធ្វើមួយថ្ងៃពេញបណ្ដាលក្នុងការធ្វើវាអញ្ចឹងការអញ្ចឹងសាច់ធ្វើខ្លះមិនមែនជារឿងលេងទេហើយក៏មិនមែនជារឿងលេងស្រួលដែរស្រួលបានតែយើងគិតថាខ្លួនទេតែបើអនុវត្តបានយើងជោគជ័យដល់ហើយអត់មានឈឺអត់មានងាប់បងមួយនៅលើដែកនឹងជួយគាត់តាំងពីឆ្នាំ2015រហូតគាត់មានជោគតែ20ស្ដាអត់ចេះអញ្ចឹងមេគាត់ទិញជួយខ្លួនជួយខ្លួនរហូតដល់ឥឡូវគាត់មានមេ60ស្ដាសាច់3ក្នុងស្ដាមិនដាច់ជួយប្រទេសទូទៅជំនួសឆ្លងណាមួយតាំងពីហើឆ្លង2016ជាតិធាវ2018ប៉េះ2019ប៉េះអាហ្វ្រិកដល់2020ប៉េះអាហ្វ្រិករហូតដល់ឥឡូវគាត់មានដាច់ជួយប្រទេសជំនួសអស់នឹងខាងទីគាត់ទៅប្រកាន់ណាមួយទីវាទៀតតែអាហ្វ្រិកគ្រូវាសាច់ធំនៅក្បាលគ្នាប៉ុន្តែជួបអត់ដល់គ្នាគឺថាឆ្ងាយពីគ្នាទី3ម៉ែវាអត់អាចឆ្លងចូលបើយើងជីវរដ្ឋយើងល្អអាសាបាញ់សាអីវាអត់អាចឆ្លងណាបាត់បើអាចគឺករណីដែលយើងបាញ់ខាងខាងរួមមានថាយើងដឹងព្រៀងយើងយកវាចេញបាទផ្លូវទៅវាដើរវាកន្លែងដែលវានៅយើងបាញ់ខាងខាងមានរួមយើងលៀងសាប៊ូយើងបាញ់បែកក្បាលកន្លែងដែលវានៅផ្លូវដែលយើងយកចេញតាមទៅយកចេញតាមអញ្ចឹងយើងមិនដើរតាមក្រោយនោះគុំធ្វើដំណើរតាមត្រឡប់ក្រោយម្នាក់ត្រឡប់ហើយតាតុងផ្សេងយកចេញដើរតាមទៅត្រឡប់មកវិញអោវាឡើងតាតេះបាត់ហើយយើងចំណាំទៅណាយើងដើរវិញខ្លាចយឺនោះឬក៏ខ្លាចមានការហូរឈាមឬក៏មានការហូរសបោបាទអញ្ចឹងនៅពេលហ្នឹងហើយមកវិញគឺបាយក្បាលសតាមផ្លូវហ្នឹងមកវិញខ្ញុំអនបាយមួយមានចាក់បាយក្បាលសតាមផ្លូវរីវាដើរមកវិញស៊ីវិញហ្នឹងអានោះក្នុងករណីដែលសង្ស័យអាហ្នឹងគេអនតែមកពីហ្នឹងយើងទុកបានពីយកឲ្យស៊ីស៊ីរីបាទស៊ីលក្ខណៈរបស់ស្អាតវិញមកតែ Let that